ពលរដ្ឋអេរីកូនរជនដឹកអេចាយຕົកសំពីងសំពងខបបច្ចេកទេសសមត្ថកិច្ចមិនអើពើចាប់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវជាតិលេខ3ក៏ដូចជាអ្នករស់នៅក្នុងសង្កាត់ឆេរតេខណ្ឌពោធិ៍សែនជ័យបានរីកគុណសមត្ថកិច្ចមូលដ្ឋានពំមានការត្រួតពិនិត្យលើរជនដឹកអេចាយសំពីងសំពងលើច្បាប់កំណត់បើតាមប្រភពពីប្រជាពលរដ្ឋបានលើកឡើងថាមិនថាថ្ងៃឬក៏យប់ឡើយគឺជារៀងរាល់ថ្ងៃគេតែងតែឃើញរថយន្តដឹកអេចាយនិងរថយន្តដឹកអីវ៉ាន់ជាច្រើនប្រភេទបានចរាចរឆ្លងកាត់ជាក់ស្ដែងមានរថយន្តម៉ាកកូរ៉េ2គ្រឿងចាំ1គ្រឿងស្លាកលេខព្រៃវែងចាំ 3A0150 និង1គ្រឿងទៀតស្លាកលេខពោធិ៍សាត់ 3A0356 បានដឹកអេចាយចេញទៅពេលយប់ស្ងាត់មកចតនៅមុខខ្លោងទ្វារវត្តចន្លងមលូរហូតដល់ម៉ោង8ដល់ម៉ោង9យប់ទើបគេយកចូលទៅដាក់អីវ៉ាន់ចាប់ប្រជាពលរដ្ឋបន្តទៀតថាសកលភាពដឹកជញ្ជូនទាំងនោះគួរតែសមត្ថកិច្ចចាប់ពិសេសនគរបាលចរាចរណ៍ដែលដាក់ប៉ោះគោលដៅនៅតាមដងផ្លូវសូមខ្វាត់ត្រួតពិនិត្យព្រោះថាការដឹកសំពីងសំពងរបស់ក្រុមយន្តជនទាំងនោះគឺជាការលើកចាគឺលើកកំណត់ដែលច្បាប់បានចែងបើទោះបីជាយ៉ាងណាក៏ដោយចំពោះករណីនេះ NN មិនអាចសូមការបំភ្លឺពីអាជ្ញាធរបាននៅឡើយទេនៅក្នុងថ្ងៃនេះ